អតីតប្រធានសាលាដំបងរាជធានីភ្នំពេញលោកអាងមីឡាដីដែលត្រូវបានតឡាការកាត់ទោសដាក់ពន្ធនាគារពាក់ព័ន្ធនឹងការទទួលយកសំណូកជារថយន្តទំនើបជាថ្នូរនឹងការដោះលែងជនជាប់ចោតម្នាក់ក្នុងសំណុំរឿងគ្រឿងញៀនត្រូវបានព្រះមហាក្សត្របន្ទូបន្ថយទោសតាមការស្នើសុំរបស់រដ្ឋាភិបាលអ្នកខ្លាំមើលសិទ្ធិមនុស្សយល់ថារដ្ឋាភិបាលតែងអនុវត្តទោសមានភាពបន្ទូបន្ថយសម្រាប់មន្ត្រីរដ្ឋាភិបាលប៉ុន្តែរឹតបន្តឹងការអនុវត្តទោ
ញដោយតទៅព្រះមហាក្សត្រត្រូវបង្គាប់ឲ្យបន្ធូរបន្ថយទោសលោកអាំងមីលដីអតីតប្រធានសាលាដំបូងរាជធានីភ្នំពេញដែលត្រូវកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពីបទកេងផលប្រយោជន៍សាធារណៈពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយក្នុងពេលដែលលោកកំពុងបំពេញការងារជាប្រធានតុលាការរាជធានីភ្នំពេញព្រះរាជក្រឹត្យដែលឡាយព្រះហស្ថលេខាដោយព្រះមហាក្សត្រកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2016ត្រូវបង្គាប់ឲ្យបន្ធូរបន្ថយទោសចំនួន6ខែលើទណ្ឌិតចំនួន45នាក់ក្នុងឱកាសព្រឹត្តិពិធីបុណ្យអុំទូកឆ្នាំ2016កន្លងទៅអតីតប្រធានសាលាដំបងរាជធានីភ្នំពេញលោកអាំងមីលដីដែលត្រូវបានសាលាដំបងខេត្តកណ្ដាលកាត់ទោសកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2015ឲ្យជាប់ពន្ធនាគារ3ឆ្នាំដោយត្រូវអនុវត្តទោសក្នុងពន្ធនាគាររយៈពេល2ឆ្នាំផ្ជួរ1ឆ្នាំនិងពិន័យជាប្រាក់5លានរៀលស្ថិតក្នុងចំណោមទណ្ឌិតទាំង45នាក់នោះលោកអាំងមីលដីត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយឃាត់ខ្លួនកាលពីថ្ងៃទី14ខែសីហាឆ្នាំ2015ហើយចោទថាអតីតប្រធានតុលាការរូបនេះបានទទួលយករថយន្តម៉ាក Audi មួយគ្រឿងដែលមានតម្លៃរាប់ម៉ឺនដុល្លារជាថ្នូរនឹងការដោះលែងជនជាប់ចោទក្នុងសំណុំរឿងគ្រឿងញៀនម្នាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នព្រះរាជក្រឹត្យត្រាស់បង្គាប់ឲ្យបន្ធូរបន្ថយទោសដដាលនោះបញ្ជាក់ក្នុងសេចក្តីដើមថាទណ្ឌិតឈ្មោះអាំងមីលដីភេទប្រុសអាយុ59ឆ្នាំត្រូវឃុំខ្លួននៅថ្ងៃទី16ខែ8ឆ្នាំ2015ពីបទការកេងយកផលប្រយោជន៍ដោយខុសច្បាប់ហើយត្រូវអនុវត្តទោសដាក់ពន្ធនាគារកំណត់3ឆ្នាំប៉ុន្តែទោសនេះត្រូវអនុវត្តក្នុងពន្ធនាគារកំណត់2ឆ្នាំទោសសល់ពីនេះត្រូវព្យួរធម្មតាលោកសនកែមអ្នកនាំពាក្យនាយកដ្ឋានពន្ធនាគារប្រាប់ VOA ថាការសម្រេចស្នើសុំឲ្យមានការបន្ធូរបន្ថយទោសលោកអាំងមីលដីធ្វើឡើងតាមនីតិវិធីច្បាប់ដែលលោកអះអាងថាលោកអាំងមីលដីបានបំពេញលក្ខខណ្ឌគ្រប់គ្រាន់ក្នុងការទទួលបានការបន្ធូរបន្ថយនេះលក្ខខណ្ឌចម្បងរបស់ច្បាប់គឺត្រូវទទួលទោស1/3ទោសសិនបាទបើប្រយ័ត្នលើកឡើងទៅ2/3ទោសសិនមានគ្រប់លក្ខខណ្ឌហ្នឹងហើយបានគេពិនិត្យមើលអាការកែប្រតិយាបត្រគាត់ក្នុងពន្ធនាគារទៀតគាត់កែប្រែខ្លួនបានល្អយ៉ាងម៉េចយ៉ាងម៉េចនោះហ្នឹងបានគេស្នើឡើងមកហើយក្នុងហ្នឹងក៏មានអ្នកជំនួយផងដែរអ្នកដែលឈឺធ្ងន់អ្នកដែលអីហ្នឹងហើយកែខ្លួនហ្នឹងក៏គេស្នើមកដែរអញ្ចឹងណាអញ្ចឹងគាត់ស្ថិតក្នុងលក្ខខណ្ឌហ្នឹងព្រះរាជក្រឹត្យដដាលនេះបញ្ជាក់ថាលោកអាំងមីលដីត្រូវកំណត់ឲ្យអនុវត្តទោសក្នុងពន្ធនាគាររយៈពេល2ឆ្នាំគិតចាប់ពីថ្ងៃឃុំខ្លួននៅថ្ងៃទី16ខែសីហាឆ្នាំ2015មកលោកអាំងមីលដីនឹងត្រូវបានដោះលែងឲ្យមានសេរីភាពនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2017ក្រោយពីការត្រាស់បង្គាប់ឲ្យបន្ធូរបន្ថយទោសរយៈពេល6ខែលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌ប្រាប់ VOA ថាជាគោលការណ៍ច្បាប់រដ្ឋាភិបាលអាចស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសដល់ទណ្ឌិតដែលកំពុងជាប់ពន្ធនាគារចំនួន3ដងក្នុង1ឆ្នាំលោកបន្តថាទណ្ឌិតអាចទទួលបានការលើកលែងទោសលុះត្រាតែពួកគេអនុវត្តទោសក្នុងពន្ធនាគារបានចំនួន2/3នៃទោសដែលពួកគេត្រូវអនុវត្តហើយទណ្ឌិតអាចទទួលបានការបន្ធូរបន្ថយទោសលុះត្រាតែពួកគេអនុវត្តទោសក្នុងពន្ធនាគារបានរយៈពេល1/3នៃទោសដែលត្រូវអនុវត្តក្រៅពីរយៈពេលនៃការអនុវត្តទោសទណ្ឌិតទាំងនោះត្រូវតែបំពេញលក្ខខណ្ឌមួយចំនួនទៀតនៅពេលដែលពួកគេអនុវត្តទោសក្នុងពន្ធនាគារលោកចិនម៉ាលីនបានថែមថាលោកអាំងមីលដីនឹងមិនអាចបម្រើការងារក្នុងវិស័យតុលាការបានជារៀងរហូតបន្ទាប់ពីលោកត្រូវបានលោះលែងឲ្យមានសេរីភាពនៅពេលដែលគាត់ខ្លាយទៅជាទណ្ឌិតហើយគាត់ត្រូវបាត់បង់ទួនាទីមុខតំណែងទាំងអស់ហ្នឹងណាពេលដែលគាត់រួចទោសអនុវត្តទោសចប់ហើយគាត់ចេញមកនឹងខ្លាយជាពលរដ្ឋធម្មតាសាមញ្ញដូចគេដូចឯងទូទៅកន្លងមកសកម្មជនគណៈបកប្រឆាំងមន្ត្រីការពារសិទ្ធិមនុស្សដែលរងការចោទប្រកាន់និងកាត់ទោសឲ្យជាប់ពន្ធនាគារតែងត្រូវបានតុលាការគ្រប់ជាន់ថ្នាក់បដិសេធសំណើសុំនៅក្រៅឃុំនិងសំណើផ្សេងៗទៀតដែលមានផលប្រយោជន៍សម្រាប់ពួកគេអ្នកខ្លាំមើលសិទ្ធិមនុស្សតែងលើកឡើងពីការអនុវត្តច្បាប់របស់រដ្ឋាភិបាលថាមានភាពធូររលុងចំពោះមន្ត្រីរបស់គណៈបកកាន់អំណាចប៉ុន្តែមានភាពតឹងរ៉ឹងចំពោះមន្ត្រីបកប្រឆាំងនិងសង្គមស៊ីវិលនានាអ្នកខ្លាំមើលសិទ្ធិមនុស្សអះអាងថាការសម្រេចទោសដែលមិនមានភាពស្មើគ្នាចំពោះមុខច្បាប់នេះនាំឲ្យប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌និងធ្វើឲ្យប្រព័ន្ធមួយនេះទទួលរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិលោកអមសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូលើកឡើងថារដ្ឋាភិបាលតែមានភាពលំអៀងក្នុងការអនុវត្តច្បាប់ទាំងការដាក់ទោសនិងការស្នើសុំឲ្យបន្ធូរបន្ថយទោសរវាងមន្ត្រីរដ្ឋាភិបាលនិងសកម្មជនគណៈបកនយោបាយព្រមទាំងសកម្មជនសិទ្ធិមនុស្សផ្សេងទៀត
លោកបន្ថែមថារដ្ឋាភិបាលគួរតែអនុវត្តទោសចំពោះប្រជាពលរដ្ឋឲ្យបានស្មើគ្នាចំពោះមុខច្បាប់ការអនុវត្តច្បាប់នឹងវានៅមិនទាន់មានការស្មើភាពគ្នាចំពោះមុខច្បាប់ទាំងបានគេតែងតែមានការរិះគន់ហ្នឹងណាអញ្ចឹងបានកម្រើកឡើងថាអ្នកដែលធ្លាប់មានស្នាដៃឬក៏បំរើអបយោជរបស់គណៈបកកណ្ដាលអំណាចហ្នឹងគេច្រើនតែមានការពុំថយឬក៏បាត់ចោលហ្នឹងក៏វាមានការបន្ធូរបន្ថយផងហើយបើសិនជាបាត់ចោលដូចគ្នាការសម្រេចទោសក៏វាអាចនឹងមានការខុសគ្នាដែរបាទក្នុងថ្ងៃដែលសាលាដំបងខេត្តកណ្ដាលបើកសវនាការជំនុំជម្រះលោកអាំងមេឡដីកាលពីចុងខែមករាឆ្នាំ2015ព្រះរាជអាជ្ញារងលោកអាចសុនរស្មីបានស្នើឲ្យចៅក្រមជំនុំជម្រះផ្លាស់ប្តូរបទចោទទៅលើលោកអាំងមេឡដីពីការបំផ្លាញដោយចេតនានិងកេរបំផិតដោយទុច្ចរិតតាមមាត្រា601ដែលត្រូវជាប់ទោសពី5ទៅ10ឆ្នាំទៅជាបទចោទក្នុងមាត្រា597និង598ដែលត្រូវជាប់ទោសពី2ទៅ5ឆ្នាំលោកអៃសុនរស្មីអះអាងថាការស្នើនេះធ្វើតាមសំណើរបស់ជនជាប់ចោតនឹងមេធាវីការពារក្តីឲ្យលោកអាំងមីឡដីដើម្បីឲ្យអតីតប្រធានតុលាការរូបនោះឆាប់រួចទោសនិងឆាប់ទទួលបានការព្យាបាលជំងឺរីការពារជាធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ស្លាតដំបងរបស់តុលាការកាត់ទោសខ្មែរក្រហមនៅថ្ងៃពុធនេះបានបញ្ចប់សវនាការលើភស្តុតាងនៅក្នុងសំណុំរឿងនៅក្នុងសំណុំរឿង002វគ្គ2កាត់ទោសមេដឹកនាំខ្មែរក្រហមគឺលោកនុនជាមេមនុស្សគុំវិជាខ្មែរក្រហមនិងជាប្រធានរដ្ឋសភារបបកម្ពុជាប្រជាធិបតេយ្យហើយនៅលោកខៀវសំផនប្រមុខរដ្ឋរបបប្រឡាច់ពូជសាសន៍នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាចេញផ្សាយនៅថ្ងៃនេះអង្គជំនុំជម្រះសាលាដំបងធ្វើការសម្លាញ់នេះពាក់ព័ន្ធនឹងការចោទប្រកាន់ស្ដីពីឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិអំពើប្រឡាយពូជសាសន៍និងការបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងឈ្នៅប្រឆាំងនឹងជនជាប់ចោទទាំងពីរនេះអង្គជំនុំជម្រះសាលាដំបងបានបើកសវនាការលើភស្តុតាងកាលពីថ្ងៃទី8មករាឆ្នាំ2015ស្ដាប់ការបង្ហាញភស្តុតាងការសម្រេចនេះធ្វើឡើងក្រោយពីសវនការរយៈពេល274ថ្ងៃស្ដាប់សាកសួរចំនួន114អ្នកដាំបណ្ដឹងរដ្ឋបវេនីចំនួន63អ្នកនិងអ្នកជំនាញចំនួន8អ្នកព្រមទាំងមានការបង្ហាញឯកសារសំខាន់ៗជាច្រើនផងដែរអង្គជំនុំជម្រះបានសម្រេចកំណត់ការបរិច្ឆេទដាក់សារណាបិទបញ្ចប់កិច្ចពិភាក្សានៅថ្ងៃទី24ខែមេសាឆ្នាំ2017ការបរិច្ឆេទបណ្ដឹងទាមទារសំណងគឺថ្ងៃទី22ខែឧសភាឆ្នាំ2017អង្គជំនុំជម្រះសាលាដំបងប្រកាសផ្អាកសវនាការរហូតដល់ថ្ងៃទី5មិថុនាឆ្នាំ2017ដែលជាថ្ងៃធ្វើការសន្និដ្ឋានផ្ទាល់មាត់បិទបញ្ចប់ការពិភាក្សាដេញដោលអពីល្ងាចខាងអង្គារប្រធានាធិបតីសហរដ្ឋអាមេរិកជាប់ឆ្នោតដូណាល់ ត្រាំបានប្រើ Twitter ដើម្បីចានចោលការអះអាងដែលបានត្រូវរាយការណ៍ថាប្រទេសរុស្ស៊ីបានប្រមាថប្រមូលព័ត៌មានក្នុងការប៉ុនប៉ងធ្វើឲ្យអាប់គេឈ្មោះលោកលោកត្រាំបានទ្វីតដោយសរសេរជាអក្សរធំធំទាំងអស់ថាព័ត៌មានមិនពិតគឺជាការតាមរករឿងខាងនយោបាយទាំងស្រុងសេចក្តីរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មាននិយាយថាឯកសារត្រួសត្រាសមួយរៀបចំដោយពួកមន្ត្រីអាមេរិកខាងការស៊ើបការសម្ងាត់មានរួមបញ្ចូលការចោទប្រកាន់ថាពួកមន្ត្រីធ្វើការឃោសនាបោះឆ្នោតឲ្យលោកត្រាំបានខុបខិតជាមួយផ្នែកស៊ើបការសម្ងាត់រុស្ស៊ីគេនិយាយថាឯកសារនេះក៏បានពិភាក្សាដែរអំពីសកម្មភាពខាងការតន្ហារបស់លោកត្រាំលោក Michael Cohen មេធាវីរបស់ប្រធានាធិបតីជាប់ឆ្នោតរូបនេះបាននិយាយប្រាប់ពួកអ្នកកាសែតថាការចោទប្រកាន់នៅក្នុងឯកសារនេះជាការមិនត្រឹមត្រូវទេហើយបានត្រូវបង្កាត់ឡើងដើម្បីនិយាយបង្កាត់លោកត្រាំនៅថ្ងៃពុធនេះលោក Dmitry Peskov អ្នកនាំពាក្យប្រធានាធិបតីរុស្ស៊ីបានបដិសេធថាប្រទេសរុស្ស៊ីមិនបានរៀបចំឯកសារដើម្បីបង្ខូចគេឈ្មោះលោកត្រាំទេហើយថាការនិយាយអះអាងទាំងនេះមានគោលដៅធ្វើឲ្យខូចខាតដល់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីពួកប្រធាននៃទីភ្នាក់ងារស៊ើបការណ៍សង្កាត់សហរដ្ឋអាមេរិកបាននិយាយប្រាប់ប្រធានាធិបតីជាប់ឆ្នោតការពីសប្តាហ៍មុនថាពួកអ្នកធ្វើប្រតិបត្តិការរុស្ស៊ីបានអះអាងថាពួកគេបានបំភ្លៃកែប្រែព័ត៌មានផ្ទាល់ខ្លួននិងព័ត៌មានខាងហិរញ្ញវត្ថុរបស់លោកសក្តីស្នាច្បាប់ដែលមានការគ្រប់គ្រងពីគណៈបកទាំងពីរនៅក្នុងសភាសហរដ្ឋអាមេរិកត្រូវបានដាក់ជូនព្រឹទ្ធសភាដើម្បីអនុម័តការពិធានគីសក្តីស្នាច្បាប់នេះនឹងបង្កើនតនកម្មប្រឆាំងនឹងប្រទេសរុស្ស៊ីចំពោះការចាប់ប្រកាន់ថាប្រទេសរុស្ស៊ីបានជ្រៀតជ្រែកនៅក្នុងពេលបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំមុន
ដែលជាអ្នកគ្រប់គ្រងដ៏សំខាន់នៃសេចក្តីស្នើច្បាប់នេះបានមានប្រសាសន៍ថានៅពេលដែលប្រទេសជាតិយើង បានរងការវាយប្រហារនៅឯកំពង់ផែ លោកជាគ្មានរឿងអ្វីកើតឡើងនោះទេយើងចាំបាច់ត្រូវតែចាត់វិធានការដើម្បីធ្វើឲ្យប្រកាសប្រជាថាសកម្មភាពបែបនេះនឹងមានផលវិបាកហើយសេចក្តីស្នើច្បាប់របស់យើងពិតជាបានធ្វើដូច្នេះមែននៅក្នុងចំណោមអ្នកចូលរួមគ្រប់គ្រងសេចក្តីស្នើច្បាប់នេះមានរួមទាំងសមាជិកប្រតិភិការគណៈបក្សសាធារណរដ្ឋលោក ដូណាល់ត្រាំនឹងរួមទាំងអតីតបេក្ខជនប្រធានាធិបតីពីខាងគណៈបក្សសាធារណរដ្ឋគឺលោកសមាជិកប្រតិភិមាកូរីវយូផងដែរសេចក្តីស្នើច្បាប់ដែលគេហៅថាច្បាប់ប្រឆាំងនឹងអំពើអរិភាពរបស់រុស្ស៊ីឆ្នាំ2017ត្រូវបានតាក់តែងឡើងដើម្បីបង្ហាញថាសមាជិកសំខាន់សំខាន់នៃគណៈបក្សសាធារណរដ្ឋក៏មានបំណងដាក់ទណ្ឌកម្មប្រទេសរុស្ស៊ីដែរ ទោះបីជាលោកត្រាំមានចេតនាពង្រឹងចំណងតាក់ទងទ្វេភាគីរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្សីក៏ដោយកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com